លោកអ្នកសប្បុរសជាទីមេត្រីអ្នកថ្ងៃពុទ្ធ11កើតខែចែកឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែមីនាឆ្នាំ2066របស់ក្រសួងធម្មការនិងសាសនាបានប្រកាសដំណឹងដល់ព្រះមេគុណរិទ្ធនីខេត្តសហការជាមួយនឹងលោកប្រធានមន្ទីរធម្មការនិងសាសនាធ្វើការណែនាំដល់ព្រះគ្រូចតិកាគ្រប់វត្តក្នុងប្រទេសកម្ពុជា ឲ្យវាគង់វាជួងនិងទួងស្គរជាសញ្ញាដើម្បីដាស់តឿនក្រានរំលឹកដល់ជនប្រុសស្រីកុំឲ្យធ្វេសប្រហែសក្នុងការការពារជំងឺកូវីដ-19ក្នុងនោះវត្តប្រាសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យក៏បានបំពេញកាតព្វកិច្ចនេះផងដែរដើម្បីផ្ដល់ព័ត៌មានដល់ប្រជាពុទ្ធបរិស័ទនៅជុំវិញវត្តឲ្យបង្កើនការប្រុងប្រយ័ត្ននៅវិធានការពារជំងឺកូវីដ-19 គឺ3កុំនិង3ការពារដល់ឡែកនៅក្នុងថ្ងៃនេះពុទ្ធបរិស័ទ តាមរយៈលោកម្ចាស់ភិក្ខុវិមលោមានសទ្ធាជ្រះថ្លាចូលរួមបុណ្យទ្រទ្រង់ចង្ហាន់ព្រះសង្ឃចំនួន100ដុល្លារឧបាសិកាអោជាលីព្រមទាំងកូនចៅខេត្តកំពង់ចាមក៏មានសទ្ធាជ្រះថ្លាចូលរួមបុណ្យទ្រទ្រង់ចង្ហាន់ព្រះសង្ឃក្នុងសម័យកាលកូវីដ-19និងពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកនិងពុទ្ធបរិស័ទនៅក្រុងស្រីសុផាន់មានសទ្ធាជ្រះថ្លាបានចូលរួមបុណ្យក៏ដូចជាថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តព្រមទ
phót chấm bùa bà sáng đai cung nữ khăn vót miên chấm nuôn mùi rồi hạt sập bây bà ông phong đài Sông bà kênh nâng chấm riêp chun thà Nữ khám ca đức nuôn mở bọc bà thông mía lăng ca rạ mùi ní chán xô chún Nữ khăn ông ả ra mùi ní miên cô ca bày giang thông thùm Cứ ọp rúm sắp xài nâng có sáng đám bây chư bà giáo đo sân cung chít nâng bà bụt tà sát nà rồi bò chương Chia trong mình chóp, dương khá nhóm tiếng ọc nia chi ạ chá kè nạ kà mạ ká Xôm chun po bột tà bò rây sát tiếng ọc bàn chụp bột tế nâng bột tà bộ bún bò ká Cứ ả dũ và nạ sốc khá bà lẽ Cùng bây ạ khá lại Xôm ọ bà cún nâng xôm ọ cún